បាទសូមជម្រាបសួរវិលមកជួបលោកគ្រូសាជាថ្មីនៅក្នុងថ្ងៃនេះអញ្ចឹងកាលពីវីដេអូមុនមុនលោកគ្រូបានបកស្រាយអំពីការកាត់ក្បួនយល់សប្តិហើយនិងប្រាប់លេខឆ្នោតអញ្ចឹងលោកគ្រូបានកាត់នៅក្បួនយល់សប្តិខ្លះខ្លះដែលអ្នកទាំងអស់គ្នាបានយល់សប្តិឃើញហើយមានចម្ងល់អីហ្នឹងហើយ comment នៅខាងក្រោមទៅលោកគ្រូនឹងព្យាយាមរកហើយនឹងឆ្លើយតបនៅ comment របស់អ្នកទាំងអស់គ្នាអញ្ចឹងលោកគ្រូសូមលើកនៅការយល់សប្តិអំពីការឃើញនៅខ្មោចបិសាចអញ្ចឹងការឃើញយល់សប្តិឃើញនៅខ្មោចបិសាចទំនាយគេថាមានសេចក្តីរីករាយនិងការសប្បាយចិត្តបើសិនជាទិញលេខឆ្នោតនោះអ្នកទាំងអស់គ្នាសូមទិញយកលេខ27ហើយបើសិនបើជាអ្នកទាំងអស់គ្នាយល់សប្តិឃើញខ្មោចបិសាចដែលមានស្នែងឬក៏មានកញ្ចក់វែងវែងហើយមានកន្ទុយដូចជាបិសាចអញ្ចឹងនោះទំនាយទាយថាការអស់សង្ឃឹមការតបប្រមល់ហើយបើសិនជាអ្នកទាំងអស់គ្នាទិញលេខឆ្នោតសូមទិញយកលេខ07និងលេខ28ចំណែកឯការយល់សប្តិឃើញវាយខ្មោចបិសាចនោះទំនាយគេថាហីនភាពឬក៏មហន្តរាយបើសិនជាទិញលេខឆ្នោតសូមទិញយកលេខ09បើសិនបើជាអ្នកទាំងអស់គ្នាយល់សប្តិបាននិយាយប្រស័យតាក់ទងជាមួយនឹងពួកខ្មោចបិសាចទាំងនោះនោះទំនាយទីថានឹងបានឡើងជាអ្នកមានស្តុកស្ដំបើសិនបើជាទិញលេខឆ្នោតសូមហ្នឹងហើយសូមទិញយកលេខ02និង07បាទប្រសិនបើជាអ្នកទាំងអស់គ្នាយល់សប្តិត្រូវខ្មោចចាប់យកទៅនោះទំនាយទេថាបានសុភមង្គលត្រចះចង់ណាស់បើសិនជាទិញលេខឆ្នោតសូមទិញយកលេខ84និងលេខ88បើសិនបើជាអ្នកទាំងគ្នាយល់សប្តិថាខ្លួនឯងជាកម្មសិទ្ធិរបស់ខ្មោចនោះទំនាយទេថាមានអាយុវែងមានសុខក្សេមក្សាន្តបើសិនជាទិញលេខឆ្នោតសូមទិញយកលេខ78ហើយបើសិនបើអ្នកនរគ្នាយល់សប្តិត្រូវខ្មោចដេញតាមហើយខំរត់ទាំងភ័យរហូតដល់ត្រជាក់ដៃត្រជាក់ជើងអស់នោះទំនាយគេថានឹងត្រូវគេចោទប្រកាន់រហូតដល់ឡើងដល់តុលាការបើសិនជាទិញលេខឆ្នោតសូមទិញយកលេខ86ហើយបើសិនជាអ្នកនរគ្នាយល់សប្តិថាវាយខ្មោចបានជ័យជំនះនោះទំនាយគេថាមានអំណាចល្មមឲ្យប្រជាមិត្តបាក់ខ្លោបខ្លាចបើសិនបើទិញលេខឆ្នោតសូមទិញយកលេខ09និងលេខ37បើសិនជាអ្នកនរគ្នាយល់សប្តិថាដើរជាមួយប្រពន្ធហើយបានប្រទះនឹងខ្មោចបិសាចនោះទំនាយគេថាការសម្រើបឡើងខ្លាំងនឹងកើតឡើងបើទិញលេខឆ្នោតសូមទិញយកលេខ01និងលេខ90បើសិនបើអ្នកទាំងអស់គ្នាយល់សប្តិឃើញខ្មោចបិសាចច្រើនមានអាវុធនៅដៃនោះទំនាយគេថាអ្នកដែលមានជំងឺរ៉ាំរ៉ៃពិបាកនឹងរស់រានមានជីវិតណាស់បើសិនបើទិញលេខឆ្នោតសូមទិញយកលេខ14បាទអញ្ចឹងការកាត់ក្បួនយល់សប្តិក៏ដូចជាប្រាប់លេខឆ្នោតមានតែប៉ុណ្្នឹងហើយអ្នកគ្នាបើមិនច្បាស់ឬក៏ស្ដាប់មិនទាន់អាចស្ដាប់ឬក៏ខាឡើងវិញទៅនិងអរគុណសម្រាប់ការតាមដានហើយនិងការគាំទ្រខ្ញុំតាំងពីដើមមកអរគុណច្រើន។